ជីវិតនៃរកស៊ីស្មោះត្រង់អាចនឹងមិនមានផ្លូវកាត់ទៅបានលឿននោះទេ តែវាជាផ្លូវដែលពោរពេញទៅដោយភាពស្ងប់ស្ងាត់និងកិត្តិយសរាល់ថ្ងៃយើងប្រឹងប្រែងធ្វើការដោយស្នាមញញឹមមិនភូតភរមិនគេងបន្លំ របស់ល្អប្រាប់គេថាល្អរបស់មិនល្អប្រាប់គេថាមិនល្អកេងប្រវ័ញ្ចបានចំណេញតែមួយគ្រា ស្មោះត្រង់បានអតិថិជនមួយជីវិត ទំនុកចិត្តធំបំផុតរបស់អ្នករកស៊ីគឺមិនមែនជាលុយកាក់តែជាទំនុកចិត្តនិងភាពស្មោះត្រង់រកស៊ីដោយចិត្តស្អាតស្អំយប់ឡើងគេងលក់ស្រួលគ្មានការបារម្ភចំណេញតិចតួចរស់បានយូរអង្វែងប្រសើរជាងចំណេញច្រើនបំផ្លាញឈ្មោះខ្លួនឯងភាពស្មោះត្រង់អាចដើរយឺត តែវាធ្វើឲ្យយើងទៅដល់គោលដៅដោយមានកិត្តិយសពាក្យស្លោកបន្តិចបន្តួចនិពន្ធឡើងដោយជាងម៉ូជាងម៉ូទទួលមកការសាងសង់សំណង់តូចធំគ្រប់ប្រភេទមានទទួលសាងសង់គ្រប់25ខេត្តក្រុងអរគុណបងប្អូនជម្រាបលា។